illnesses ជំងឺ20ជាភាសាអង់គ្លេស heart attack heart attack ជំងឺគាំងបេះដូង fever fever គ្រុនក្តៅ diarrhea diarrhea យើងអាចសរសេរពាក្យហ្នឹងបានពីររបៀបហើយវាមានន័យថាជំងឺរាគ flu flu ជំងឺផ្ដាសាយធំ cold cold ជំងឺផ្ដាសាយតូច sore throat sore throat ការឈឺក allergy allergy អាឡែស៊ីឬក៏ការមានប្រតិកម្មនឹងអ្វីមួយ stomach ache stomach ache ការឈឺពោះឬការឈឺក្រពះ headache headache ការឈឺក្បាល toothache toothache ការឈឺធ្មេញពាក្យទី11នេះយើងអាចអានបានពីរបៀបគឺ nausea nausea ឬក៏ nausea nausea ដែលមានន័យថាការមានអារម្មណ៍ចង់ក្អួត vomit vomit ពាក្យមួយនេះដែរយើងអាចបកប្រែវាជាកិរិយាសព្ទក៏បានជានាមក៏បានដោយជាកិរិយាសព្ទវាមានន័យថាក្អួតនិងជានាមវាមានន័យថាការក្អួតឬកុំអួត cough cough ពាក្យមួយនេះដែរយើងអាចបកប្រែបានពីជានាមផងជាកិរិយាសព្ទផងជាកិរិយាសព្ទវាមានន័យថាក្អកជានាមវាមានន័យថាការក្អក dry cough dry cough ការក្អកស្ងួត sneeze sneeze ដូចគ្នានឹងពាក្យមុនដែរពាក្យនឹងអាចបកប្រែជាកិរិយាសព្ទផងនិងជានាមផងជាកិរិយាសព្ទវាមានន័យថាកណ្ដាស់និងជានាមវាមានន័យថាការកណ្ដាស់ runny nose runny nose ការហៀសម្បោរ athlete's foot athlete's foot ជំងឺជីស៊ីជើងឬទឹកស៊ីជើង nail fungus nail fungus ការកើតត្រជាក់ក្រែងឬក៏ជំងឺផ្សិតក្រចក infection infection ដំបៅខ្លាយឬក៏ការឆ្លងពាក្យទី20នេះយើងអាចអានបានពីរបៀបទី1 sterile sterile របៀបទី2 sterile sterile ដែលមានថ្នាក់ពាក្យជាគុណនាមហើយមានន័យថាដែលមិនអាចមានកូនបាន